្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្តៅក្តៅបាទបើគិតត្រឹមម៉ោងនេះអ្នករបួសនិងបាត់បង់ជីវិតក្នុងហេតុការណ៍រលំអាគារនោះកើនឡើងរហូតដល់បាទរហូតដល់ទៅប្រមាណអ្នកទៅហើយបាទបាទប្រិមត្តពិតជាបានជ្រាបច្បាស់រួចមកហើយបាទនៅរឿងរ៉ាវកាលពីព្រលឹមស្រាងស្រាងបាទនាខែព្រះសីហនុដោយអគារមួយបានរលំបាទយ៉ាងណាមិញបាទប្រតិបត្តិការជួយសង្គ្រោះដល់ជនរងគ្រោះដែលជាប់ក្នុងគំនរបាក់បែកពីការបាក់រលំអគារកំពុងតែសង់ថ្មីមួយកន្លែងនៅជិតមកកន្លែងលាងរថយន្តអរុនរះក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុបាទដែលបានបាក់រលំកាលពីវេលាម៉ោងបាទ5ព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះបាទកំពុងធ្វើយ៉ាងសកម្មបាទដឹកនាំបញ្ជាផ្ទាល់ដោយឯកឧត្តមអភិបាលខេត្តព្រះសីហនុបាទគូរំលឹកផងដែរថាសេចក្តីរាយការណ៍បឋមរបស់សមត្ថកិច្ចខេត្តព្រះសីហនុបានឲ្យដឹងថានៅម៉ោង 7:05 បាទព្រឹកព្រលឹមបាទព្រឹកមិញនេះគឺព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះបាទមានករណីបាក់រលំអគារកម្ពស់7ជាន់នៅជិតកន្លែងលាងរថយន្តយីហោអរុនរះបាទក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុបាទសេចក្តីរាយការណ៍បានបញ្ជាក់ទៀតថាមនុស្សចំនួនបាទមនុស្សមួយចំនួនបាទភាគច្រើនជាកម្មករបាទបានជាប់ក្នុងគំនរអគាររលំបាក់នោះហើយបាទហើយករណីនេះសមត្ថកិច្ចនិងក្រុមសង្គ្រោះកំពុងតែអន្តរាគមន៍ជួយសង្គ្រោះដល់ជនរងគ្រោះដែលជាប់ក្នុងគំនរអគារបាក់បែកនោះបាទសេចក្តីរាយការណ៍បញ្ជាក់ទៀតថាអគារដែលបាក់រលំនោះមានទំហំទទឹង15ម៉ែត្រនិងបណ្ដោយ30ម៉ែត្របាទយ៉ាងណាមិញបើគិតត្រឹមបាទម៉ោងនេះអ្នកបាត់បង់ជីវិតគឺមាន3នាក់បាទនិងរបួស10នាក់បាទរបួសជិត10នាក់បាទដោយសារតែការបាក់អគារនៅកំពង់សោមបាទខណៈនេះអាជ្ញាធរកំពុងតែបន្តបាទការរុករកបាទជនរងគ្រោះបន្ថែមទៀតបាទពេលនេះមកគឺឃើញបាទអ្នកស្លាប់3ហើយ3នាក់បាទហើយនិងអ្នករងរបួសនោះបាទប្រហែលជា10នាក់បាទអញ្ចឹងបាទកំពុងតែរុករកបន្តទៀតប្រហែលជាបាទមិនទាន់អស់ទេបាទអាចច្រើនជាងនេះព្រោះថាមកទល់ម៉ោងនេះគឺគេទៅតែប្រទេសឃើញបាទអ្នកស្លាប់ទៅតែ3នាក់ដល់ហើយទេបាទអ្នក3នាក់ហើយនឹងរបួសនោះជិត10នាក់បាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទឯកសុំមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា